សម្រាប់11ម្ដងនេះគឺគាត់មានបញ្ហាទៅលើមិចហើយនឹងរុនគូសាកបងប្អូនអរគ្នាប៉ុន្តែខ្ញុំអត់បានធ្វើការផ្លាស់ប្ដូរក្របជូនគាត់ទេប៉ុន្តែខ្ញុំធ្វើការផ្លាស់ប្ដូរទាំងស្រោមជូនគាត់តែម្ដងអញ្ចឹងណាបងប្អូនអរគ្នាណាហើយនេះគឺជាសកម្មភាពដែលខ្ញុំរៀបចំនឹងការផ្លាស់ប្ដូរជូនគាត់ដំបូងគឺបងប្អូនត្រូវធ្វើការដោះខ្ចៅគូទាំងពីរក្របនឹងចេញសិនហើយនៅក្នុងដៃខ្ញុំនេះគឺជាប្រភេទទឹករំលាយកាវណាដើម្បីស្រួលយើងបកអេក្រង់ចេញហើយទឹកហ្នឹងគេហៅថាទឹក99បងប្អូនអាចរកទិញបាននៅខាងបង MC ណាបងឡង MC អញ្ចឹងមិនថាមានគ្រឿងជាងឬក៏គ្រឿងបន្លាស់ទេគឺគាត់មានលក់ទាំងអស់បងប្អូនណាឥឡូវនេះគឺខ្ញុំចាប់ផ្ដើមធ្វើការកោសអេក្រង់ចេញហើយឥឡូវយើងធ្វើការចាប់ផ្ដើមមូលទៅលើប៉ាងដែលគ្របទៅលើស្នាប់អេក្រង់និងស្នាប់អុបលមកបងប្អូនការដែលមូលនេះបងប្អូនសូមប្រយ័ត្នតិចកុំឲ្យមូលមូលជ្រុលដៃទៅបុកលើម៉ាស៊ីនចូលដើមយើងហើយហើយនេះក្រោយពីដែលខ្ញុំធ្វើការមូលដោះទៅលើអេក្រង់ចេញហើយគឺនេះជាសកម្មភាពដែលយើងត្រូវការរើនៅខាងសនំគូសាកខាងក្រោមនោះទាំងអស់អញ្ចឹងណានៅខាងក្រោមយើងមានដូចជាដុំញ័រអុបលនិងជើងស៊ីមហើយនឹងសនំគូសាកតែម្ដងអញ្ចឹងបងប្អូនអរគ្នាចឹងយើងរើម្ដងមួយ step ម្ដងមួយ step បងប្អូនអរគ្នាចឹងសម្រាប់បងប្អូនដែលគាត់ចង់ផ្លាស់ប្ដូរខ្លួនឯងបងប្អូនអាចមើលវីដេអូនេះបានតែបើអត់យល់ត្រង់នេះអាចឆាតសួរខ្ញុំបានដែរបើសិនជាបងប្អូនចង់ផ្លាស់ប្ដូរខ្លួនឯងប៉ុន្តែការខូចខាតអីគឺអត់ធានាឲ្យទេហ្នឹងគឺយើងដោះខ្លួនឯងតែបើសិនជាយើងយកមកជាងដោះជាងគាត់មានបទពិសោធន៍ក្នុងការដោះចឹងវាអត់សូវមានហានិភ័យទេបងប្អូនអរគ្នាទោះបីសិនជាខូចខាតរបស់យើងក៏ជាជាងអ្នកសងផ្ទាល់ដែរអញ្ចឹងណាចឹងមិនធ្វើជាងស្រួលគ្រប់ពេលទេមិនស្រួលទៅយកតលុយភ្ញៀវទេណាបងប្អូនអរគ្នាពេលខ្លះក៏មានសងភ្ញៀវដូចគ្នាដែរចឹងសម្រាប់នៅក្នុងវីដេអូមួយនេះបើសិនជាបងប្អូនគាត់គិតថាជាចំណេះដឹងជូនគាត់អាចជួយចុច like និង Subscribe ម្នាក់មួយផងណាបងប្អូនអរគ្នានៅត្រង់ចំណុចនេះខ្ញុំត្រូវតែលើកជើងស៊ីមចេញប៉ុន្តែខ្ញុំភ្លេចដោះប៉ាងចេញអញ្ចឹងយើងអាចដោះជើងស៊ីមបានទេអញ្ចឹងខ្ញុំដោះស្នាប់ទៅលើស្នាប់គូសាស្នាប់ថ្មចេញសិនកុំឲ្យមានភ្លើងនៅក្នុងម៉ាស៊ីនអញ្ចឹងណាអញ្ចឹងខ្ញុំចាប់ផ្ដើមមូខ្ចៅពីរគ្រាប់ទៀតដើម្បីធ្វើការដោះលើកនឹងលើកប៉ាងដែលវានៅខាងក្រោមហ្នឹងស្នាប់ជើងស៊ីមនិងស្នាប់ wireless ហើយនឹងស្នាប់សំណុំគូសាហើយខ្ញុំលើកឧបលបន្ទាប់ទៀតខ្ញុំលើកឧបលចេញហើយយើងនៅសល់ខ្ចៅពីរគ្រាប់ដែលជាប់ក្នុងខាងតួខាងក្រោយហ្នឹងខាងក្រោមហ្នឹងគឺយើងផ្ទិញត្រូវមូលបែបនេះអូខេចឹងសម្រាប់បងប្អូនដែលចង់មើលទស្សនាវីដេអូបែបជួសជុលទូរស័ព្ទដៃងាយងាយអាចមើលនៅលើ Channel ខ្ញុំបានបើអត់យល់ឬក៏ចង់សាកល្បងធ្វើដោយខ្លួនឯងអត់យល់ត្រង់ណាអាចឆាតសួរខ្ញុំបានឬក៏បងប្អូនចង់សួរព័ត៌មានពាក់ព័ន្ធនៅក្នុងការជួសជុលទូរស័ព្ទដៃឬព័ត៌មានផ្សេងៗអាចឆាតសួរខ្ញុំបានតាមរយៈ page តែមានឈ្មោះដូចក្នុង Channel នឹងជាដើមអញ្ចឹងណាបងប្អូនអរគ្នាឥឡូវនេះខ្ញុំលើកគូសាកចេញហើយគឺខ្ញុំនឹងត្រៀមធ្វើការដាក់នៅសំណុំគូសាកថ្មីចូលហើយដែលខ្ញុំកំពុងតែបកនេះគឺប្រភេទជាសំណុំគូសាកថ្មីបងប្អូនអរគ្នាជាប្រភេទសំណុំស៊ីនមិនមែនសំណុំស៊ីនថ្មីទេបងប្អូននេះពួកអីគូសាកហ្នឹងគឺវានៅមានដីមានអីខ្លះដែរចឹងយើងអាចបញ្ជាក់បានថាជាប្រភេទគូសាកសំណុំស៊ីនតែម្ដងពួកអីបើសំណុំថ្មីវាឡើងភ្លឹងហើយសាច់ស្នាប់សាច់អីវាខុសគ្នាដែរបងប្អូនទាំងអស់គ្នាណាឥឡូវខ្ញុំចាប់ផ្ដើមធ្វើការចាប់ចូលមួយមួយវិញហើយបងប្អូនចឹងយើងចាប់ចូលតាមលំដាប់ម្ដងមួយម្ដងមួយខ្ញុំចាប់ផ្ដើមធ្វើការដាក់ទៅលើឧបលខមចូលហ្នឹងឬក៏ហៅឧបលគូតហ្នឹងគឺខ្ញុំត្រូវធ្វើការចាប់បញ្ចូលប៉ុន្តែកន្លែងនេះខ្ញុំចាប់ខ្ចៅរបូតចាប់ខ្ចៅរបូតរហូតបងប្អូនអត់ដឹងមិនទេសម្រាប់វីដេអូមួយនេះខ្ញុំធ្វើទៅក៏វាអត់សូវបានក្បោះក្បាយហើយក៏អត់សូវបានល្អដែរដោយសារតែខ្ញុំទៅតែរៀនធ្វើ content ដែរទេអញ្ចឹងបងប្អូនណាអញ្ចឹងកុំភ្លេចជួយគាំទ្រខ្ញុំផងណាអ្នកថ្មីដូចគ្នាអីអាចជួយគាំទ្រគ្នាបានណាខ្ញុំទៅតែរៀនធ្វើកាត់តដែរទេបងប្អូនមានកំហុសឆ្គងផងណាសូមខន្តីអភ័យទោសទុកជាមុនសិនណាហើយខ្ញុំចាប់ដើមដាក់ប្រទេសទូចមួយដែលកលនៅកន្លែងហ្នឹងខ្ញុំអត់ដឹងថាហៅអីទោះសំបីខ្ញុំធ្វើជាងដែរប៉ុន្តែខ្ញុំអត់ដឹងថាកន្លែងហ្នឹងគឺគេហៅអីគេដែរអញ្ ចឹងបើសិនជាបងប្អូនស្គាល់កន្លែងហ្នឹងគេហៅឈ្មោះវាអីគេជួយប្រាប់នៅក្នុង comment ខ្ញុំផងស្រួលខ្ញុំបាទដឹងខ្លះអីតែខ្ញុំអត់ដឹងទេបងប្អូនហោះថ្ងៃយាយមែនតើឥឡូវខ្ញុំចាប់តាមធ្វើចាប់ចៅចូលមួយមួយហើយបងប្អូនបងប្អូនឃើញលឿនអញ្ចឹងមិនលឿនទេណាបងប្អូនយូរដែរណាតឡើងកូសាហ្នឹងអោតងើបអោតងើបអោតងើបតលវីដូមិនឈប់មិនឈរទេបងប្អូនអញ្ចឹងវាមិនងាយស្រួលទេទៅទៅបានកាត់មកបញ្ចូលអឺ over សំឡេងហ្នឹងហើយតែបើសំណុំគូសាបើសិនជាសម្រាប់ជាងគាត់គាត់ថាជាការងារនេះស្រាលទេបងប្អូនវាអត់មានអីទៅធ្ងន់ធ្ងរទេតែសម្រាប់ពុកម៉ែបងប្អូនខ្លះគាត់ចង់យកទៅរៀនជួសជុលខ្លួនឯងឬក៏គាត់រៀនដូរខ្លួនឯងអីចឹងណាតែរៀនដូរខ្លួនឯងហ្នឹងសូមប្រយ័ត្ននៅត្រង់ឆ្នាំណាប្រយ័ត្នតែយើងអត់ចេះកឹបទេចូលដើមបងប្អូនប្រយ័ត្នប្រយែងកន្លែងហ្នឹងបន្តិចណាសំបីតែខ្ញុំពេលខ្លះនៅតែភ្លាត់ដែរបងប្អូនធ្វើរាល់ថ្ងៃនៅតែពេលខ្លះភ្លាត់ដែរហ្នឹងម្ដងម្កាលដែរប៉ុន្តែมันភ្លាត់ពេកទេបងប្អូនមិនទៅដល់ធ្វើណាក់ទូរស័ព្ទបងប្អូនពីជានេះរហូតដល់ថាលេងកើតទេមិនចឹងទេបើអញ្ចឹងមែនភ្ញៀវខ្ញុំដឹងបាត់អស់ហើយនេះបន្ទាប់ពីដែលយើងចាប់ចូលមកសនំទាំងអស់នឹងគឺរួចរាល់អស់ហើយលេងហើយគឺយើងត្រូវធ្វើការកាប់ទៅលើស្នាប់អេក្រង់ស្នាប់ touch និងស្នាប់អូប៉ូឡឡើងវិញចូលទៅវិញទាំងអស់បងប្អូនទាំងគ្នាណាគឺយើងធ្វើកឹបស្នាប់ចូលវិញហើយការកឹបសូមប្រុងប្រយ័ត្នតិចប្រយ័ត្នបែកទាំងស្នាប់ម៉ាស៊ីនបែកទាំងស្នាប់អេក្រង់គឺអំបិលការងារយើងធ្វើមួយថ្ងៃហ្នឹងគឺស្មើនឹង0ហើយចូលដើមទៀតអញ្ចឹងយើងបើកចេញប៉ុណ្ណេះខ្ញុំអត់បានតេស្តតោទេដោយសារតែទូរស័ព្ទអស់ថ្មអញ្ចឹងណាអរគុណច្រើន។